លោក Patrick Mbassu ដឹកជញ្ជូនឯវ៉ាននៅតំបន់ Hurlingham នៅក្នុងទីក្រុង Nairobi ថ្មីៗនេះលោក Mbassu បានងាកមកប្រើប្រាស់កងអាកាសនេះជាឪពុកមានកូន8នាក់លោកថាកងអាកាសនេះមិនត្រឹមតែលើកកម្ពស់លក្ខខណ្ឌការងារប៉ុណ្ណោះទេប៉ុន្តែក៏បានជួយបង្កើនចំនួនផងដែរទៅហមអាកាសនេះបានជួយសម្រួលការដឹកជញ្ជូននិងការធ្វើដំណើរវាជួយកាត់បន្ថយការចំណាយយ៉ាងច្រើនពិសេសទៅលើសាំងចាក់ម៉ូតូ កង់នេះមានលម្បឿនលឿនល្អនិងអាចទៅទីណាក៏បានថែមទាំងបន្លាយដែរម៉ូតូមិនអាចជុលដល់ផងដែរសេវាដឹកជញ្ជូនតាមម៉ូតូហៅថា Buddha Buddhas គឺមានទូទៅនៅកេនយ៉ាកាលពីឆ្នាំមុនក្រុមហ៊ុនកេនយ៉ាសហការជាមួយក្រុមហ៊ុនហូឡង់ឈ្មោះថា EB Africa បានចាប់ផ្ដើមលក់កង់អាកាសនេះនិងកង់អាកាសនេះសម្រាប់ដឹកជញ្ជូននៅកេនយ៉ាអ៊ូកង់ដានិងរវ៉ាន់ដាសម្រាប់ដឹកជញ្ជូននិងធ្វើដំណើរ អ្នកជំនះកងនេះមានតម្លៃពី580ទៅ740ដុល្លារក្រុមហ៊ុន EBITA មកទល់ពេលនេះអ្នកដឹកជញ្ជូនជាង800នាក់នៅទីក្រុងណៃរ៉ូប៊ីបានផ្លាស់ទៅប្រើប្រាស់កងអគិសនីនយោបាយប្រតិបត្តិលោក Stan Vanderham ថាគោបំណងគឺដើម្បីពន្យឺតការដឹកជញ្ជូនប្រើប្រាស់ថាមពលស្អាតនៅអនុតំបន់ Sahara ដើម្បីបង្កើនចំនួននិងកាត់បន្ថយផលប៉ះពាល់ទៅលើបរិស្ថានតាមរយៈការបញ្ជាយុស្មាន what we sees that the earning potential <laughs> of ជើងខឿនថាសក្តានុពលនៃការរកចំណូលសម្រាប់អ្នកដឹកជញ្ជូនគឺទៀតត្រូវការចំណាយច្រើនក្នុងការដឹកជញ្ជូននៅពេលអ្នកដឹកពីប្រេងសាំងនិងការជੁੱសជុលពេលខូចខាតកង់អកិសនីចំណាយទឹកជាងមុន2ទៅ3ដងដូចជាយើងឃើញពីលទ្ធភាពពីការធ្វើការដឹកជញ្ជូនដល់អតិថិជនហើយប៉ិតណាស់យើងក៏រួមចំណាយនៅក្នុងផ្នែកទីក្រុងស្អាត អ្នកស្រួលរស់នៅជាមុនដោយសារมันមានការបញ្ចេញកាបូនពេលអ្នកប្រើប្រាស់កង់អាកិសនីកង់អាកិសនីដែលត្រូវបានរចនានៅកំពម្លាងនៅកេនយ៉ាដើរដល់ឲគុយដែលមានម៉ូទ័រជំនួយហើយអាចមានល្បឿនរហូតដល់ទៅ32គីឡូម៉ែត្រក្នុងមួយម៉ោង We recommend for riders to bring their bikes for ជាណែនាំឲ្យអ្នកជិះយកកង់មកពិនិត្យបន្ទាប់ពីធ្វើដំណើរបានចម្ងាយ800គីឡូម៉ែត្រដើម្បីពិនិត្យមើល ফ্র ាំងហ្គែឬម៉ូទ័រ គណៈទីក្រុងនានានៅអាហ្វ្រិកបន្តអភិវឌ្ឍលោក Vanderham នៃក្រុមហ៊ុន EBTHA ការបងកើតផ្លូវសម្រាប់កង់ជិះនឹងហេដ្ឋារចនាសម្ព័ន្ធសម្រាប់ជំនុំនេះមិនដារដោយម៉ាស៊ីននិងនាំមកនូវអត្ថប្រយោជន៍ជាច្រើនយើងចង់ឲ្យមានកង់មួយលានគ្រឿងលើដងផ្លូវវាអាចជួយកាត់បន្ថយការបញ្ចេញកាបូន6លានគីឡូក្រាមក្នុងមួយ បន្ទាប់ពីនេះក៏មានផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចពីព្រុកយើងនឹងបកើតការងារជាងទីផ្សារដោយសារតែការមានកងអាកាសនេះច្រើនតាមដងផ្លូវនេះជំនាញថាការងារទៅប្រើយានយន្តអាកាសនេះលើសកលលោកគឺសំខាន់ដើម្បីបន្ធូរបន្ថយផលប៉ះពាល់នៃការប្រើប្រាស់អាកាសធាតុប៉ុន្តែខណៈអ្នកដឹកជំជូនដោយប្រើកងអាកាសនេះនៅអាហ្វ្រិកដូចជាលោក Embassu អាចទៅទូបានផលប្រយោជន៍បញ្ហាប្រឈមផ្នែកហេដ្ឋារចនាសម្ព័ន្ធនៅតែបន្តមាន بيروتاتيني واشنطن ខ្ញុំស្រីលក្ខិណា VOE